សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមានវីដេអូមួយចែករំលែកអំពីកត្តាចង្រៃលើផលដំណាំរបស់យើងនេះគឺជាម្ទេសវាកំពុងតែល្អលូតលាស់ល្អវៃវៃកំពុងលូតលាស់បន្ទាប់ពីល្អគឺអស់លេងហើយមេរៀនចង់បង្ហាញគឺអំពីកត្តាចង្រៃទាំង3ទៅលើផលដំណាំទី1ជំងឺសត្វល្អិតនិងកត្តាស្មៅចង្រៃហើយការបំផ្លាញនេះមិនមែនដោយជំងឺឬក៏សត្វល្អិតទេសត្វដែរគឺសត្វមាន់សត្វចិញ្ចឹមយើងនៅផ្ទះសត្វចិញ្ចឹមយើងនៅផ្ទះវាធ្វើការបំផ្លាញចឹកអស់អស់ស្លឹករលីងអញ្ចឹងជាសារផ្ដាំផ្ញើកាលណាយើងដាំដុះនៅផ្ទះมันបានគ្របมันបានបាំងឲ្យត្រឹមត្រូវទេហើយយើងមានមន់ទាដែលយើងចិញ្ចឹមនៅផ្ទះដែរគឺវានឹងបំផ្លាញទៅលើផលដំណាំរបស់យើងនឹងឯង OK វីដេអូមានតែប៉ុណ្ណឹងឯងជួបគ្នានៅវីដេអូក្រោយសូមអរគុណសូមជម្រាបលា។